បងប្អូនប្រជាពលរដ្ឋជាទីនោពេដើម្បីស្ដាប់ព្រះមន្តူរបស់ម្ចាស់ជាមួយគ្នាសូមបបោបានសរុបចិត្តដើម្បីអធិដ្ឋានជាមួយខ្ញុំបន្តិចឥឡូវជាបិតាជាព្រះនៅក្នុងឋានសូរិយាខ្ញុំផុនប្រោម្ចាស់ឲ្យកូនអរគុណព្រះអង្គសម្រាប់ពេលវេលានេះដែលកូនបានចូលមកថ្វាយបង្គំរបស់អង្គសរសើរក្នុងការទ្រង់ជាមួយគ្នាព្រះរាសូមមកការថ្វាយគំនេះព្រះអង្គសប្បាយតៃហើយតាមរយៈព្រះមន្តူរបស់អង្គនៅថ្ងៃនេះ បិរើសូមឲ្យព្រះមន្ទូរនេះបានធ្វើការនៅក្នុងចិត្តយើងខ្ញុំម្នាក់ៗហើយយើងខ្ញុំនឹកចាំពីព្រះមន្ទូររបស់ផងហើយសូមឲ្យព្រះមន្ទូរនេះបានខ្លាយទៅជាជាព្រះមន្ទូរដែលបង្ហូរព្រះគុណនៅក្នុងជីវិតរបស់យើងខ្ញុំផងដែរបិរើគនអគុណទ្រង់ជាព្រះគឺសំអាតិថានៅក្នុងពលាផងម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនបរគុណព្រះនៅក្នុងព្រះមន្ទូររបស់អងនៅថ្ងៃនេះសូមវណ្ណដាក់ចំណងជើងថាចូលប្រយ័ត្ននឹងព្រះគ្រីស្ទខ្លាញ់ខ្លាញ់ ជាទូទៅយើងមើលនៅលើផែនដីនេះមានព្រះច្រើនមែនតេតបើយើងមើលទៅក្នុងពិភពលោកព្រះមានច្រើនហើយព្រះខ្លះមានឈ្មោះខុសៗគ្នាព្រះខ្លះមនុស្សបានលើកឡើងធ្វើជាព្រះដោយសារតែឃើញអ្នកនោះមានការបង្រៀនល្អឬដោយព្រោះតែគាត់មានការលះបង់ខ្ពស់ក៏លើកហៅទៅជាព្រះព្រះខ្លះទៀតត្រូវបានជាងស្មូនគេសិតធ្វើឲ្យប្រកាសថានេះគឺជាព្រះ ជិនស្មូនគេបានប្រើកំណត់ដោយបង្កើតព្រះពីដុំថ្មហើយព្រះខ្លះពីឈើពីដីពីស្ពាន់និងពីដីជាតិដើមគេបានកែឆ្នៃព្រះនោះទៅតាមអវ័យដែលគេនឹកឃើញដោយមានព្រះខ្លះមានក្បាលជាសัตว์ខ្លួនជាមនុស្សហើយព្រះខ្លះទៀតគេបង្កើតរូបផ្លាច់ផ្លែកដោយមានជារចនាកាន់ដៅកាន់លំពេង ហើយមានមុខរចនាទៅតាមការដែលគេធ្វើនោះបន្តមកនៅពេលដែលគេបានធ្វើរូបព្រះតងនោះហើយគេក៏ប្រកាសថានេះគឺជាព្រះនៅពេលដែលមនុស្សជឿថានោះគឺជាព្រះមែនគេក៏ยอมគ្នាទៅទិញរូបព្រះនោះចូលមកថ្វាយបង្គំប៉ុន្តែការជឿការពិតរូបព្រះតងនោះគឺមនុស្សជាអ្នកបង្ការតែប៉ុនោះនៅក្នុងប្រទេសខ្លះមានព្រះដល់ទៅជាង20,000ព្រះឯនោះច្រើនមែនទេ ហើយមានប្រទេសខ្លះទៀតមានច្រើនលឺជាងនឹងទៅទៀតប្រហែលជាបងប្អូនអាចតែឃើញអំពីប្រទេសជាច្រើនឬក៏ប្រទេសមួយចំនួនដែលមានព្រះច្រើនមែនតើនៅក្នុងប្រទេសរបស់គេព្រះនីមួយៗដែលគេបង្កើតមកនោះមានលក្ខណៈខុសៗគ្នាប្រវត្តិរបស់គេក៏ខុសគ្នាផងដែរព្រះខ្លះទៀតមនុស្សជោគជាព្រះតែមិនដឹងប្រវត្តិតើតែសោះហើយខ្លះទៀតគ្រាន់តែជារឿងប្រេង តែមនុស្សបង្កើតឡើងដើម្បីជាការអានសប្បាយមនុស្សខ្លះក៏លើកជាព្រះផងដែរយើងជឿអ្នកដែរជឿព្រះដែលបង្កើតពិភពលោកនេះយើងដឹងថាប្រងគឺជាព្រះពិតព្រះដ៏ពិតគឺជាព្រះដែលបង្កើតមនុស្សនិងរបបសពសារពើនៅលើផែនដីនេះនៅក្នុងព្រះមន្តူរបស់ផងព្រះយេស៊ូគ្រីផងបានធ្វើការអបចាជាច្រើន ហើយគម្ពីរបានលើកយកចំណុចខ្លះខ្លះអំពីព្រះយេស៊ូគ្រីស្ទនៅក្នុងចំណុចជាច្រើនដែលបង្ហាញថាព្រះអង្គគឺជាព្រះបុត្រ។ទី1ព្រះយេស៊ូគ្រីស្ទផ្ងប្រសូតមកមានលក្ខណៈអស្ចារ្យដោយព្រះអង្គប្រសូតក្នុងស្ត្រីក្រុមព្រមព្រំអាចារីដោយព្រះវិញ្ញាណបរិសុទ្ធ។ព្រះយេស៊ូគ្រីស្ទផ្ងមិនមែនកើតមកតាមរបៀបមនុស្សដែលមានការនៅជាមួយគ្នារវាងមនុស្សប្រុសនិងមនុស្សស្រីនោះទេ។ បតាយផងគឺចាប់កំណើតដោយព្រះវិញ្ញាណបរិសុទ្ធនិងស្ត្រីក្រុមប្រមជ្ឈារីហើយមុនដែលព្រះយេស៊ូគ្រីសផងបានជាងមកលើផែនដីនេះយកនិស័យជាមនុស្សមានハ ਉ រារបស់ផងហើយមានអ្នកបម្រើរបស់ទ្រង់ជាច្រើនអ្នកដែលគេបានទីប្រាក់មុនមកហើយព្រះយេស៊ូគ្រីសផងមានដល់អង្ងឯងមុនដែលព្រះអង្គយកនិស័យជាមនុស្សទៅទៀត មានពេលមួយដែលព្រះ يسوع គ្រីផងបានមានព្រះមន្ទੂទៅកាន់ពួកយូដាប្រងប្រាប់គេថាមុនដែលមានអាប្រាហាំកើតមកនោះគឺមានព្រះអង្គហើយហើយព្រះ يسوع គ្រីផងចង់ប្រាប់គេថាមុនដែលមានលោកអាប្រាហាំកើតមកគឺមានព្រះ يسوع គ្រីហើយហើយបើជើងមើលនៅក្នុងឆ្នាំដែលលោកអាប្រាហាំកើតជាមួយនឹងឆ្នាំរបស់ព្រះ يسوع គ្រីគឺខុសគ្នារាប់ពាន់ឆ្នាំ បតាមព្រះយេស៊ូវគ្រីស្ទផង5ទៅកាន់ពួកយូដានោះថាមុនដែលព្រះព្រះយេស៊ូវគ្រីស្ទប្រងប្រាប់ទៅកាន់ពួកយូដានោះថាមុនដែលលោកអប្រាហាំកើតមកគឺមានព្រះអង្គហើយព្រះអង្គមានដល់អង្គឯងព្រះអង្គមានហើយហើយទី2ព្រះយេស៊ូវគ្រីស្ទផងជិះព្រះដោយផងបានធ្វើការអស្ចារ្យជាច្រើនដែលមនុស្សធម្មតាមិនអាចនឹងធ្វើបាននោះទេ ដោយជាមនុស្សខ្វាក់ប្រងប្រស់ឲគេអាចមើលឃើញមនុស្សដែលឈឺគ្រូពេទ្យមើលមិនជាព្រះយេស៊ូវគ្រីប៉ុងក្រាន់តែមានព្រះបន្ទូលនោះក៏ជាប្រងដេញអរិយចេញប្រងបងក្រាបខ្ចុះភចុះដោយក្រាន់តែកំហែងតែប៉ុណ្ណោះនៅក្នុងព្រះគម្ពីរម៉ាកុសជំពូក4ខ39បានចែងថាកាលតានឡើងទ្រង់កំហែងខ្ចូលក៏បង្គាប់ទៅសមុទ្រថាចូលស្ងៀមទៅហើយឈប់ចុះ នៅខ្ចូលក៏ស្ងប់ហើយស្ងាត់ឈឹងទាំងអស់ទៅ아멘ព្រះយេស៊ូគ្រីប្រង្រគ្រងតែកំហែងទៅខ្ចូលហើយសម្ដត់ក៏ស្រាប់មកគោរពព្រះអង្គហើយក៏មានការស្ងប់ជាធម្មតាគ្រោះធម្មជាតិគ្មាននរណាភរិយាអាចនឹងបញ្ឈប់បានឡើយតែព្រះយេស៊ូគ្រីប្រងអអាចធ្វើបានប្រងបញ្ឈប់ខ្ចូលភូចនោះបានដោយប្រងគ្រងតែកំហែងពីព្រោះតែព្រះយេស៊ូគ្រីប្រងគឺជាព្រះដ៏បព្វ ប៉ុន្តែព្រះយេស៊ូវគ្រីស្ទព្រះអង្គបានប្រោះមនុស្សឆ្លាស់ឲ្យរសឡើងវិញនេះគឺជាការដែលបង្ហាញថាព្រះអង្គគឺជាព្រះដែលគ្រប់គ្រងលើ s ជីវិតរបស់មនុស្សព្រះអង្គចង់ឲ្យគេរសឡើងវិញក៏បានផងដែរនេះគឺជាលក្ខណៈជាព្រះរបស់ព្រះយេស៊ូវគ្រីស្ទទោះបីជាមានមនុស្សបដិសេធព្រះអង្គជាព្រះក៏ដោយប៉ុន្តែព្រះយេស៊ូវគ្រីស្ទព្រះអង្គនៅតែជាព្រះនោះដែរបីយើងអានព្រះគម្ពីររបស់ផង នៅជឹងនឹងឃើញការអស្ចារ្យជាច្រើនទៀតតែព្រះយេស៊ូគ្រីស្ទប្រងបានធ្វើដែលបង្ហាញថាប្រងគឺជាព្រះទី3ព្រះយេស៊ូគ្រីស្ទប្រងសក្កត់ឲ្យនោះឡើងវិញព្រះយេស៊ូគ្រីស្ទប្រងយកនិស័យជាមនុស្សនៅលើផែនដីនេះឲ្យប្រងសក្កត់ដើម្បីលុបអំពើបាបរបស់មនុស្សបីថ្ងៃក្រោយព្រះយេស៊ូគ្រីស្ទប្រងមានព្រះជននោះឡើងវិញដល់ពេលដែលព្រះយេស៊ូគ្រីស្ទប្រងមានព្រះជននោះឡើងវិញ ប្រងបានគង់នៅលើផែនដីនេះរយៈពេល40ថ្ងៃហើយបន្ទាប់មកព្រះអង្គក៏ងទៅឋានសួគ៌វិញនៅសប្តាហ៍ថ្ងៃនេះព្រះយេស៊ូវគ្រីប្រងមានប្រជជនគង់នៅហើយប្រងគង់នៅជាមួយនឹងយើងម្នាក់ៗដែលជាគ្រីស្ទបរិស័ទនេះគឺជាការបង្ហាញពីភាពជាព្រះរបស់ព្រះយេស៊ូវគ្រីថាប្រងមានអំណាចឈ្នះលើសេចក្តីស្លាប់ប្រងមានអំណាចឈ្នះលើអំពើបាបហើយប្រង ពុទ្ធជាព្រះដ៏ពិតមែននៅពេលដែលព្រះយេស៊ូវគ្រីស្ទប្រងគុំនៅលើផែនដីនេះព្រះអង្គបានមានព្រះបន្ទូលហើយថាប្រងគឺជាព្រះសង្គ្រោះមនុស្សឲ្យរួចពីបាបឈ្មោះព្រះអង្គនោះនឹងមានឋានសូរជាមរតកមានពេលមួយដែលព្រះយេស៊ូវគ្រីស្ទប្រងជួបជាមួយនឹងស្ត្រីសាសាមារីម្នាក់ព្រះយេស៊ូវគ្រីស្ទក៏ព្រះអង្គក៏បានសន្ទនាជាមួយនឹងស្ត្រីសាសាមារីម្នាក់នោះហើយពេលដែលសន្ទនាហើយស្ត្រីសាសាមារី នៅក ொண்டு ជីទៅកាន់ព្រះ يسوع គ្រីស្ទថានាងជឿថាព្រះអង្គសង្គ្រោះនឹងជាមកគឺជាព្រះដែលជួយសង្គ្រោះមនុស្សឲ្យរួចពីបាបហើយព្រះ يسوع ព្រះអង្គតបទៅតាមនាងថាព្រះអង្គសង្គ្រោះដែលនាងកំពុងរង់ចាំនោះគឺខ្ញុំនេះហើយព្រះអង្គប្រាប់នាងនោះថាគឺប្រងនេះហើយគឺជាព្រះសង្គ្រោះដែលជួយមនុស្សឲ្យរួចពីបាប នៅពេលដែលព្រះសុគរិយ៍ប្អូនបាញ់ជាងទៅខាងស៊ូវិញប្រងក៏មានព្រះបន្ទូលហើយៗប្រាប់ទៅកាន់សិស្សរបស់ប្អូនថាពេលដែលប្អូនទៅនោះព្រះទ្រង់នឹងជាងមកជាលើកទី2ម្ដងទៀតព្រោះតែព្រះអង្គជាងមកជាលើកទី2នោះគមាននែណាដឹងអំពីថ្ងៃដែលព្រះអង្គជាងមកនោះទេគឺជ្រាបតែព្រះវរបិតាតែប៉ុណ្ណោះនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក24ខ36បានចែងថា ហើយត្រង់ថៃនឹងពេលកំណត់នោះគ្មានអ្នកណាដឹងទេទោះទាំងពួកទេវតាដែលនៅលើស្ថានសួគ៌ក៏មិនដឹងដែរជ្រាបតែព្រះဝိប يدا នៃខ្ញុំប៉ុណ្ណោះអាមែនថ្ងៃដែលព្រះយេស៊ូគ្រីប្រងជឿមកគ្មានអ្នកណាដឹងនោះទេមានតែព្រះဝိប يدا របស់ទ្រង់តែមួយគត់ដូច្នេះហើយបើសិនជាមានគេនិយាយថាព្រះយេស៊ូគ្រីប្រងជឿមកនៅថ្ងៃឬខែឬឆ្នាំណា ន Khetv ោះគេកំពុងតែនិយាយកុហកហើយដែលជួងទៅនឹងព្រះបន្ទੂរបស់បងគឺគេនិយាយកុហកឬក៏យើងហៅថាគេជាអ្នកដែលខុសឆ្គងហើយពីមុនមានអ្នកដឹកនាំនិកាយខុសឆ្គងខ្លះផងដែរគេបានទីអំពីកាលជឿមកជាលឺទី2របស់ព្រះយេស៊ូគ្រីស្ទគេថាព្រះយេស៊ូគ្រីស្ទផងជឿមកនៅថ្ងៃខែឆ្នាំនេះហើយគេរងចាំដល់ពេលដល់ថ្ងៃនោះ គឺមិនឃើញព្រះយេស៊ូគ្រីស្ទយាងមកជាលេចទី2តតែសោះបងប្អូនអើយបើមានមនុស្សណានិយាយថាព្រះយេស៊ូគ្រីស្ទបងយាងមកនៅថ្ងៃនេះខែនេះឆ្នាំនេះនោះក៏ចូលកុំឲ្យជឿគេឲ្យសោះត្បិតគេទីជាសេចក្តីកុហកតែប៉ុណ្ណោះនៅក្នុងព្រះកាពេម៉ាថាយជំពូក24ខ4ដល់ខ5បានចែងថាព្រះយេស៊ូទ្រង់មានព្រះបន្ទូលឆ្លៃថា ចូលប្រជាជនក្រែងអ្នកណានាំអ្នករកគ្នាឲ្យវងវិញត្បិតនឹងមានមនុស្សជាច្រើនយកឈ្មោះខ្ញុំមកនិយាយថាខ្ញុំនេះជាព្រះគ្រីស្ទហើយអ្នកទាំងនោះនឹងនាំមនុស្សជាច្រើនឲ្យវងវិញចេញផងអាមេប្រេស្គ្រីព្រះអង្គប្រាប់សិស្សរបស់ព្រះអង្គហើយក៏ដូចជាប្រាប់យើងជាគ្រីស្ទបរិស័ទផងដែរចូលឲ្យប្រជាជនក្រែងអ្នកណានាំយើងរកគ្នាឲ្យវងវិញ តបណ្ណមានមនុស្សជាច្រើនយកឈ្មោះបងមកនិយាយថាខ្ញុំនេះជាព្រះគ្រីស្ទហើយមានមនុស្សជាច្រើនបងវែងតាមពួកគេនៅក្នុងអតីតកាលមានមនុស្សជាច្រើនដែលប្រកាសខ្លួនថាជាព្រះគ្រីស្ទដោយជាលោកដូស៊ីហ៊ូលឌីឆែលថូមដាវីតសៃដឺសេងតូរ៉ុមហើយពួកគេទាំងអស់នេះភៀសចរានជាអ្នកមកពីអឺរ៉ុបដែលប្រកាសថាខ្លួនគេជាព្រះគ្រីស្ទដែលជាមកជាលើកទី២ ហើយមានមនុស្សជាច្រើនទៅតាមពួកគេគឺគេទៅតាមព្រះគ្រីស្ទខ្លាញ់ខ្លៃនោះហើយមកដល់សពថ្ងៃនេះអ្នកដែលប្រកាសថាគេជាព្រះគ្រីស្ទយើងមកជិះលើទីពីរនោះពួកគេបានស្លាប់អស់ទៅហើយសពថ្ងៃនេះក៏គង់តែមាននិកាយឬក៏ព្រះគ្រីស្ទខ្លាញ់ខ្លៃជាច្រើនដែលបានកើតមកផងដែរដូចជាព្រះគ្រីស្ទអានសាន់ហុងកើតនៅក្នុងប្រទេសកូរ៉េ គឺគាត់កើតនៅឆ្នាំ1918ដោយជាព្រះគ្រីคล้ายๆអានសានហុងគឺនៅក្នុងប្រទេសកូរ៉េគាត់កើតនៅក្នុងឆ្នាំ1618គាត់កើតនៅក្នុងឆ្នាំ1618ហើយស្ឡាប់នៅក្នុងឆ្នាំ1985គាត់មានប្រពន្ធមានកូនហើយស្ឡាប់ទៅ គឺអត់មានការរស់រាំងវិញនោះទេគាត់បានស្លាប់នៅក្នុងអង្គភពរបស់គាត់ដូចជាយើងផងដែរគេប្រកាសថាគាត់ជាព្រះគ្រីស្ទដែលជឿមកជាលើកទី2តែជាការពុតគឺគាត់คล้ายๆទេនៅសប្ដាហ៍ថ្ងៃនេះមាននិកាយខុសឆ្គងមកពីប្រទេសចិនផងដែរដែលមានស្ត្រីមេអ្នកជាជឿនជាតិចិនគាត់ឈ្មោះថាយ៉ាងសៀងប៊ីន គេបានប្រកាសថាគាត់គឺជាព្រះគ្រីស្ទដែលយើងមកជាលើកទី2គេថាព្រះយេស៊ូគ្រីស្ទព្រះអង្គបំពេញពណ៌នាគមន៍គ្រប់គ្រាន់ដូច្នេះហើយព្រះទ្រង់បញ្ជូននារីសិនបេនងឲ្យមកជាលើកទី2ហើយអ្នកណាដែលជឿគាត់នោះទទួលបានសេចក្តីសង្គ្រោះតែជាការពិតគាត់គឺជាព្រះគ្រីស្ទខ្លែងខ្លាយតែប៉ុណ្ណោះគាត់ក៏ជាមនុស្សដូចជាយើងផងដែរហើយសប្តាហ៍ថ្ងៃនេះ តែស្រីម្នាក់នោះគាត់ក៏កំពុងតែរត់គេចខ្លួនពីការតាមចាប់របស់អារយដ្ឋាភិបាលចិនផងដែរគឺគាត់បានរត់ទៅប្រទេសអាមេរិកបងប្អូនអើយព្រីសុខរីប្រងមានព្រះមន្តူប្រាប់ជើងរួចហើយហើយយើងប្រជាជំពោះព្រះគ្រីខ្លាញ់ខ្លាយដែលនាំមនុស្សឲ្យវង្វេងហើយមិនតែបំណងមានមនុស្សជាច្រើនគឺបានវង្វេងទៅតាមព្រះគ្រីខ្លាញ់ខ្លាយនេះ បើសិនជាយើងជឿទៅលើព្រះគ្រីស្ទខ្លាំងខ្លាយបើយើងជឿទៅលើមនុស្សមានបាបដូចជាយើងដែរនោះជើងมันអាចនឹងទទួលបានសេចក្តីសង្គ្រោះបាននោះទេជើងมันអាចរួចពីបាបហើយជើងក៏มันអាចទទួលបាននគរឋានសុគជាមរតកផងដែរតែក៏បង្រៀនខុសឆងដំណឹងល្អខុសឆងនេះមិនមែនត្រឹមមានតែនៅក្នុងសម័យយើងនោះទេនៅក្នុងសម័យបុស្សវៈក៏មានផងដែរដូចជាពួកជំនុំកាលឡាទី ដែលពួកគេបានទទួលដំណឹងល្អពិតប្រាកដពីព្រះហើយប៉ុន្តែគេបែរជានាំគ្នាទៅតាមដំណឹងល្អផ្សេងទៀតដែលមិនមែនជាដំណឹងល្អពិតនោះពួកគេបានធ្លាក់ចាញ់ពីព្រះគុណរបស់ព្រះហើយយើងត្រូវការតាមដំណឹងល្អដើមដែលយើងជឿព្រះយើងជឿព្រះយេស៊ូវគ្រីស្ទដំបូងតើយើងជឿព្រះយេស៊ូវគ្រីស្ទមកពីណាគឺព្រះយេស៊ូវគ្រីស្ទដែលបានសក្កិទលើលើឈ្មោះឆ្កានដើម្បីលោះបាបយើង ប្រហែល3ថ្ងៃក្រោយប្រောင်មានប្រជាជនរសឡើងវិញនោះគឺជាព្រះគ្រីស្ទដ៏ពិតដែលជើងបានទទួលពីដើមមកដូច្នេះហើយចូលយើងកុំទៅតាមព្រះគ្រីស្ទខ្លែងខ្លាយនោះឡើយនៅក្នុងព្រះកាពិម៉ាថាយជំពូក24ខ6ដល់ខ8បានចែងថាអ្នករកគ្នានឹងលឺអអំពីអ្នករកគ្នានឹងលឺនិយាយពីចម្បាំងនិងដំណឹងពីចម្ងាំងនោះគុំឲ្យមានចិត្តថប់បារម្ភឡើយ ក្បត់ការទាំងនោះត្រូវតែមកដល់តែនោះពុំទាន់ដល់ចុងបំផុតនៅឡើយទេពីព្រោះសាសមួយនឹងលើកគ្នាទាស់នឹងសាសមួយនគោមួយទាស់នឹងនគោមួយហើយនឹងកើតមានអំណត់ជំងឺអសន្តរាយនិងក៏ក្រក្តីនឹងកលលែងផ្សេងៗតែការទាំងនោះជាដើមចោមនៃសេចក្តីຕົកទេអាមែនព្រះយេស៊ូវគ្រីប្រងប្រាំអំពីហេតុការនៅថ្ងៃខាងមុខថាថ្ងៃដែលព្រះអម្ចាស់ចិត្តយើងមក នោះនឹងមានលើនិយាយពីចម្បាំងហើយបើយើងលើពីចម្បាំងក៏ឲ្យយើងមានចិត្តថប់បារម្ភឡើយព្រោះការនោះត្រូវតែមកដល់តែមិនទាន់ដល់ចុងបផុតនៅឡើយទេសាសមួយនឹងលើកគ្នាទាស់នឹងសាសមួយនគរមួយទាស់នឹងនគរមួយហើយមានអំណាចជំងឺអាសន្ទរោគនិងក៏ក្រាក់ដីនៅកន្លែងផ្សេងផ្សេងហើយការទាំងអស់នោះបានកើតមកហើយដូចជាសង្គ្រាមលើកទី1ឬលោកទី2 សាសមួយទាស់នឹងសាសមួយមានអំណត់មានជំងឺនិងក៏ក្រាកដីផងដែរការដែលកាត់មកនោះជាដាំចោមនៃសេចក្តីຕົកលំ மா ហើយក៏ជាសញ្ញាថាព្រះសុគ្រីប្រងចិតជាងមកហើយមិនតែប៉ុណ្ណោះបើមានមនុស្សណាបានប្រកាសថាព្រះគ្រីត្រង់គង់នៅទីនេះឬក៏ទីនៅទីនោះព្រះកំពីបានចែងថាកុំឲ្យយើងជឿគេនោះឡើយ នៅក្នុងព្រះគម្ពីរម៉ាថាយជំពូក24ខ23ដល់ខ26បានចែងថាគ្រានោះបើមានអ្នកណាប្រាប់អ្នករាល់គ្នាថាមើលព្រះគ្រីស្ទគង់នៅទីនេះឬនៅទីនោះនោះក៏អោយជឿគេឡើយត្បិតនឹងមានព្រះគ្រីស្ទคล้ายៗហើយហោរាក្លែងក្លាយហើយហៅរាក្លែងកើតឡើងគេនឹងធ្វើទីសំគាល់យ៉ាងធំហើយនឹងការអស្ចារ្យដើម្បីនឹងនាំទាំងពួករើសតាំងឲ្យបងបែងផងបើមិនជាបាន មើលខ្ញុំបានប្រាប់អ្នករ៉គ្នាជាមុនដូច្នេះបើគេប្រាប់អ្នករ៉គ្នាថាមើលត្រង់គង់នៅទីរហោស្ថាននោះគុំឲ្យចេញទៅឡើយឬថាមើលត្រង់គង់នៅក្នុងបន្ទប់នោះគុំឲ្យជឿហើយសោះអាមែននៅក្នុងព្រះមន្ទូលរបស់ព្រះអង្គព្រះយេស៊ូគ្រីស្ទព្រះអង្គមានព្រះមន្ទូលច្បាស់បើអ្នកណាប្រាប់ថាព្រះគ្រីស្ទគង់នៅទីនេះឬនៅទីនោះ ឬក៏ប្រាងគង់នៅទីរហោស្ថានឬក៏ប្រាងគង់នៅក្នុងបន្ទប់នោះកុំឲ្យជឿគេឲ្យសោះឬក៏ថាព្រះ يس ុគ្រីប្រាងជើងមកនៅក្នុងប្រទេសកូរ៉េប្រទេសហ្វីលីពីនឬក៏ប្រទេសចិនឬក៏ប្រទេសណាមួយចូលយើងកុំជឿគេឲ្យសោះត្បិតមានព្រះគ្រីคล้ายคล้ายនិងហោរាคล้ายคล้ายជាច្រើនគេបានធ្វើការអស្ចារ្យឲ្យកොណនំអ្នករើសតាំងរបស់ព្រះឲ្យវងវែងផង បងប្អូនអើយក្រុមព្រះគ្រីស្ទខ្លាំងថ្លៃគេប្រើព្រះគម្ពីរដូចជាយើងផងដែរគេបានទីណាំគ្រីស្ទបុរស័កដែលជាអ្នកជឿព្រះអម្ចាស់ដពិតឲ្យជិញឆ្ងាយពីសេចក្តីជំនឿហើយទៅតាមក្រុមរបស់ពួកគេចូលយើងក៏ជឿគេទោះបីជាគេថាព្រះយេស៊ូវមកនៅក្នុងប្រទេសមួយណាចូលយើងក៏ជឿចេះតបតថ្ងៃដែលព្រះយេស៊ូវគ្រីស្ទមកគឺមនុស្សគេនឹងបានឃើញព្រះអម្ចាស់គ្រប់គ្រប់គ្នា គឺប្រងជើងមកនៅលើពពុះនៅក្នុងព្រះកំពីម៉ាថាយចំព ুক 24ខ30បានចែងថានោះទីសម្កល់របស់កូនមនុស្សនឹងលេចមកនៅលើមេឃគ្រប់ទាំងពូចមនុស្សនៅផែនដីនឹងគក់ទ្រងយុគក៏នឹងឃើញកូនមនុស្សមកលើពពកនៅលើមេឃមានទាំងព្រះចេស្តានិងស្រីល្អជាខ្លាំងអមេព្រះយេស៊ូគ្រីប្រងជើងមកជាលឹកទី2ប្រងលេចមកនៅលើមេឃ ប្រေါងនៅលើពពកនៅលើមេឃមានទាំងប្រជាស្រានិងស្រីល្អជាខ្លាំងប្រေါងមិនមកជាទិរុក់ម្ដងទិទទេប្រေါងមិនមែនមកជាកូនงามម្ដងទិទនោះទេប្រေါងអត់ត្រូវការជាងមកដើម្បីនឹងសក្ដិជាលើកទី2ទៀតនោះទេព្រោះតែថ្ងៃដែលព្រះយេស៊ូវគ្រីស្ទជាងមកគឺព្រះអង្គគង់នៅលើពពកហើយមនុស្សជាច្រើនគេនឹងបានឃើញព្រះអង្គពេលនោះហើយជាថ្ងៃចុងបញ្ចប់នៃពិភពលោកនេះគឺអ្នកណាដែលជឿព្រះអង្គ បងនឹងរួឡើងវិញហើយគេនឹងមានឋានសូរជាមរតកហើយចំណាយអ្នកដែលមានជឿគេរួឡើងវិញដែរប៉ុន្តែគេនឹងត្រូវរងតុកនៅក្នុងបឹងភ្នេកបងប្អូនជាទីស្រឡាញ់អើយចូលយើងរាសាសឹកដៃជំនឿរបស់យើងទៅលឺព្រះគ្រីស្ទដ៏ពិតរហូតដល់ចុងមកផុតចូលយើងប្រចាំនឹងព្រះគ្រីស្ទខ្លាញ់ថ្លៃដែលក comp តែពួកគេបែរផ្សព្វផ្សាយមេរៀនឬក៏ផ្សព្វផ្សាយ ជាផលរបស់គេមកកាន់យើងដែលជាអ្នកជឿព្រះអង្គនោះចូលយើងប្រញាប់ឲ្យកុំតាមគេដូចឡើយដំណឹងល្អដើមដំណឹងល្អដ៏ពិតគឺព្រះយេស៊ូវគ្រីស្ទព្រះអង្គជាព្រះដែលបសុទ្ធនិងក្រុមព្រមព្រមចារីដែលព្រះវិញ្ញាណបូស័តឲ្យព្រះអង្គសគត់នៅលើជើងឆ្កាង3ថ្ងៃក្រោយព្រះអង្គមានប្រជាជនរសឡើងវិញនោះឲ្យទゥជាព្រះពិតដែលជួយយើងឲ្យរួចពីបាបឲ្យយើងមានឋានសួគ៌ជាមួយព្រះដ៏ ចូលយើងជះចេញពីព្រះគ្រីស្ទខ្លាញ់ខ្លាយទាំងអស់នោះអាមែនសូមព្រះពទានពរសូមអធិដ្ឋានជាមួយខ្ញុំបីរោកូនសាសនាนมកានព្រះអង្គជាព្រះហើយកូនអរគុណព្រះអង្គសម្រាប់ព្រះបន្ទੂរបស់ព្រះអង្គដែលបានលើកទឹកចិត្តដល់យើងខ្ញុំម្នាក់ម្នាក់ហើយយើងខ្ញុំបានជះចេញពីព្រះគ្រីស្ទខ្លាញ់ខ្លាយបីរោសូមឲ្យចិត្តរបស់យើងខ្ញុំឆោយ៉ាងរឹងមាំហើយຮູ້នៅតាមព្រះអង្គ ហើយយើងខ្ញុំកាន់ខស្បនៅសេចក្តីជំនឿលើព្រះយេស៊ូវគ្រីស្ទជាព្រះដពិតរហូតដល់ចុងបំផតផងដែរបីដោយសំគងនៅប្រទៀនពរដល់យើងខ្ញុំមេនអ្នកហើយក៏នរគុណព្រះអង្គជាព្រះកុសលអតិថានក្នុងបញ្ញាមផងម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន